ប្រទេសកម្ពុជានឹងមានមជ្ឈមណ្ឌលផុសភារទំនើបលំដាប់ឋានៈពិភពលោកដែលមានតម្លៃបាទរាប់រយលានដុល្លារអាមេរិកបាទដំឡើងគេមួយបន្តពីសាជីវកម្មហិរញ្ញវត្ថុអន្តរជាតិបាហៅកថា IFC បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងបាទសហការថ្មីមួយជាមួយនឹងក្រមហ៊ុនធំធំចំនួន2បាទនៅក្នុងតំបន់នៅថ្ងៃទី16បាទខែកុម្ភៈបាទឆ្នាំ2023នេះតែម្ដងបាទ រៀបជាដ ਾਇ គូបាថ្មីមួយនេះនឹងផ្ដល់នៅបការជំរុញដ៏មានសារៈសំខាន់ណាស់បាទដល់ហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចវិកម្មនិងការតបភ្ជាប់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ផងដែរហើយលើនេះក្រុមការងារសារព័ត៌មាន Digital Cambodia News លំអិតលើរឿងរ៉ាវនេះដោយតទៅនេះបាទ ក្រុមហ៊ុន Superport ឬមជ្ឈមណ្ឌលផភិកម្មភ្នំពេញនឹងត្រូវអភិវឌ្ឍដោយក្រុមហ៊ុន PPLC Support and Industrial Co Ltd ដែលជាកាបណ្ដាក់ទុនរួមគ្នារវាងក្រុមហ៊ុន YCA Group និងក្រុមហ៊ុន World Group គម្រោងមជ្ឈមណ្ឌលផភិកម្មភ្នំពេញនេះនឹងត្រូវបានសម្ពោធដាក់តាំងបង្ហាញជាផ្លូវការអមជាមួយកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និង41និងកិច្ចប្រជុំកម្ពុជាពព៌ណដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះការពិខែវិជ្ជាឆ្នាំ2022 ការអនាំក្រុមហ៊ុន YCI Group ធ្លាប់បានលើកឡើងការពីអំឡុងពិធីបើកសម្ពោធដាក់តាំងបង្ហាញក្រុមហ៊ុននេះថាតាមផែនការក្រុមហ៊ុនដែលមានតម្លៃប្រមាណ300លានដុល្លារអាមេរិកនេះនឹងត្រូវធ្វើឡើងជា3ដំណាក់កាលដោយក្នុងដំណាក់កាលទី1នឹងត្រូវចាប់ផ្តើមឡើងនៅឆ្នាំ2023និងអាចបញ្ចប់នៅឆ្នាំ2025 លោក Robert Ye ប្រធានប្របတ်នៃក្រុមហ៊ុន VCA Group នឹងជាប្រធានក្រុមប្រឹក្សាធុរកិច្ចអាស៊ានរបស់ប្រទេសសិង្ហបុរីបានមានប្រសាសន៍ថាពិធីជួបហត្ថលេខានេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយទៀតដើម្បីអភិវឌ្ឍការទទួលខុសត្រូវផុសភាពកម្មនិងខ្សែច្រវាក់ផ្គត់ផ្គង់នៅទូទាំងតំបន់អាស៊ាន។ ជាផ្នែកមួយនៃកិច្ចណិតដោយផ្ដោត AG Connect និងគម្រោងទី2របស់ Cambodia Superport នឹងលើកកំពស់ភាពប្រកួតប្រជែងនិងភាពទាក់ទាញរបស់កម្ពុជាតាមរយៈហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនពហុទម្រង់លំដាប់ពិភពលោកដើម្បីពន្លឿនកំណើនសេដ្ឋកិច្ចអ្នកអាញាសិរិទ្ធីប្រធានក្រុមប្រឹក្សាពិភาลក្រុមហ៊ុន World Group បានមានប្រសាសន៍ថាអ្នកអាញាមានសក្តានុពលសម្បណោះរីរីដែល IFC បានជឿរសិរិរិ៍គ្រប់គ្រង Cambodia Superport គ្រឿងបារិខានីនេះនឹងក្លាយជាការរួមចំណែកយ៉ាងសំខាន់ក្នុងការរីកចម្រើនរបស់ប្រទេសកម្ពុជាតាមរយៈការផ្ដល់គ្រឿងបារិខានសម្រាប់ការផលិតចំនួនច្រើននៅកម្ពុជាជាមួយនិងក្រុមហ៊ុន YCA Group ដឹកនាំក្រុមហ៊ុននេះនែកញាមានទំនុកចិត្តថាសមត្ថភាពរបស់ Cambodia Superport ជាមជ្ឈមណ្ឌលផលិតកម្មដែលមានដំឡាយបញ្ថាំផ្នែកទឹកជញ្ជូននឹងលើកកម្ពស់ជំហររបស់ប្រទេសកម្ពុជានៅក្នុងតំបន់ហើយនឹងរួមចំណែកយ៉ាងសំខាន់ដល់សេដ្ឋកិច្ចកម្ពុជា អ្នកជំនាសារទីបានបញ្ជាក់បន្ថែមថាផលភារគឺជាវិស័យសំខាន់មួយសម្រាប់កម្ពុជាក្នុងការសម្រេចបានគោលដៅរបស់ខ្លួនក្នុងការក្លាយជាប្រទេសដែលមានចំណូលមធ្យមកំពូលនៅឆ្នាំ2030និងជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050គណៈរដ្ឋាភិបាលនៃប្រទេសកម្ពុជាកំពុងបង្កើតផែនការមេសម្រាប់ការតបឈ្នះពហុមជ្ឈបាយនឹងផលភារ គម្រ sort of ោងនេះនឹងគ្រប់គ្រងរដ្ឋបាលក្នុងការជួយសម្រេចបាននូវចក្ខុវិស័យរបស់ខ្លួនក្នុងការក្លាយជាមជ្ឈមណ្ឌលដឹកទម្ជូលក្នុងតំបន់និងលើកកម្ពស់ការទទួលខុសត្រូវបណ្ដាញផុសភារនិងការគ្រប់គ្រងរបស់ប្រទេស លោក Ricardo Politi អនុប្រធានសហជីវកម្មហេរៃវិធិអន្តរជាតិហៅកាត់ថា IFC ប្រចាំតំបន់អាស៊ីនិងប៉ាស៊ីហ្វិកបានមានប្រសាសន៍ថាការអភិវឌ្ឍកំពុងផែទំនើបលំដាប់ពិភពលោកតម្លៃរាប់រយលានដុល្លារនឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការពង្រឹងសេដ្ឋកិច្ចកម្ពុជានិងជំរុញការតភ្ជាប់នៅទូទាំងតំបន់អាស៊ីអាគ្នេយ៍ដោយផ្ដល់នៅខ្សែចង្វាក់គ្រប់គ្រងកាន់តែលឿននិងមានប្រសិទ្ធភាពក្នុងតំបន់ដែលចងក្រងផ្ដាល់អធិប្រយោជន៍ដល់អ្នកប្រើប្រាស់ គូចវិរបានបញ្ជាក់ថាទីតាំងយុទ្ធសាស្ត្ររបស់ Superport នៅរាជធានីភ្នំពេញជាចំណុចគន្លោនៅក្នុងប្រទេសនឹងជាមជ្ឈមណ្ឌលសេដ្ឋកិច្ចរបស់ខ្លួនជាមួយនឹងការតបឆ្លອບទៅកាន់ក្របមគោលនយោបាយនៃការអភិវឌ្ឍនឹងអាចឲ្យ Superport ក្លាយជាគន្លែងដឹកជញ្ជូនពហុទម្រង់ពេញលេងដំបងមួយដ៏អស្ចារ្យរបស់ប្រទេសកម្ពុជាដោយសារប្រទេសកម្ពុជាស្ថិតនៅចំកណ្តាលនៃមហាអនុតំបន់មេគង្គ Superport អាចដើរតួនាទីជាមជ្ឈមណ្ឌលដឹកជញ្ជូននិងផុសពីកម្មក្នុងតំបន់ដែលរួមចំណែកដល់ការផ្លាស់ប្តូរពាណិជ្ជកម្មតាមប្រទេសកម្ពុជា ការនេះនឹងជួយកាត់បន្ថយការចំណាយលើផ្នែកផភទៀតដើមការកែលម្អប្រសិទ្ធភាពខ្សែចង្វាក់ផលិតកម្មដើម្បីធ្វើសមា្រណកម្មក្នុងនាមននឹងជំរុញការប្រកួតប្រជែងរបស់កម្ពុជា